2គ្រាប់ fight បាន2គ្រាប់ចកាកស៊ូពីគ្រាប់លុប1 fight បាន2កាកស៊ូបងប្អូនមីពីក្រុកលុបនោះអត់ស៊ីទេលុបនោះលុបនោះអត់ស៊ីទេនេះវាយបាន2អត់បងវាយបាន2គ្រាប់ញីឈ្មោលមកគូមកម្សាអត់ចូលឥឡូវចូលម្សាទៀតបាន2គ្រាប់ហើយបាន2គ្រាប់លុបអ៊ីណុកលេខ1អល់អស់